ោរពច្បាប់ម្ដងណាទេគាត់តែងតែធ្វើអត្តនោម័តតែម្នាក់ឯងតាំងពីយើងធ្វើការជាមួយគាត់ដំបូងម្ល៉េះបើសិនឧទាហរណ៍ដូចជាថាបទបញ្ជាតុលាការគេថាដើម្បីឲ្យប្រជុំនឹងវាមានប្រសិទ្ធភាពគឺ valid ត្រូវមាន quorum ហើយ quorum ហ្នឹងគឺមានមនុស្ស9នាក់បានយើងប្រជុំទៅហើយលទ្ធផលហ្នឹងវាមានប្រសិទ្ធភាពប៉ុន្តែគាត់មិនដែរទេប្រហែលអ្នកក៏គាត់ប្រជុំដែរហើយប្រជុំហើយគឺគាត់យកជាលទ្ធផលហ្នឹងយកទៅអនុវត្តតែម្ដងហើយគាត់មិនខ្វល់ថាអ្នកណាគិតយ៉ាងម៉េចទេឧទាហរណ៍ដូចជារឿងលុយកាក់នៅក្នុងការពិភាក្សាគ្នាតែងតែនិយាយថាលើសពី500ត្រូវfull board ត្រូវគណៈកម្មការទាំងអស់ហ្នឹងជាអ្នកទទួលអនុញ្ញាតឲ្យប៉ុន្តែកន្លងមកដែរមានទេឥឡូវយើងធ្វើយើងសួរតាអង្ការពីធ្វើបនធ្វើរឿងព្រះចៅអធិការកាលពីចុងសប្តាហ៍នេះមិនអស់500ទេណាហើយមានគណៈកម្មាសមាជិកគណៈកម្មាធិការណាដឹងឮអំពីអារឿងលុយដែលអស់ប្រមាណហ្នឹងហើយគាត់មានមកដែរសុំការអនុញ្ញាតពីសមាជិកគណៈកម្មការណាទេដូច្នេះខ្ញុំតែងតែឮគាត់និយាយថាអ្វីក៏គាត់និយាយតែពីរឿងច្បាប់ដែរដោយតែខ្ញុំតែងតែឲ្យគាត់សុំឲ្យគាត់នឹងចេះយោគយល់គ្នាចេះសម្របសម្រួលធ្វើការជាមួយគ្នាទៅឧទាហរណ៍ថាពូសរុនដែលជាសមាជិកគណៈកម្មាធិការវត្តដែលតំណាងខាងលើនឹងគាត់បានឈឺគាត់ stroke ហើយឥឡូវនឹងគាត់នៅលើ wheelchair ហើយគាត់ក៏សរសេរជាលិខិតមួយដែលគេហៅថា power of attorney ហើយ power of attorney នឹងនៅទីណាក៏គេទទួលស្គាល់ដែរណា power of attorney នឹងគឺគេផ្ទេរសិទ្ធិអំណាចរបស់គេឲ្យមនុស្សមួយទៀតនៅក្នុងពេលដែលគេអសមត្ថភាពគេមិនអាចធ្វើការនឹងកើតហើយឥឡូវនឹងគាត់ចង់ឲ្យពូទុតតេតសរុននឹងជិះវិលឆាមកប្រជុំណាហើយគាត់ក៏សរសេរ power of attorney នេះជូនទៅឲ្យបងសំខាន់ខឿនដើម្បីឲ្យមកប្រជុំបងសំខាន់ខឿនមកជាញឹកញាប់ណាមកដល់គេអត់ទទួលស្គាល់ទេសម្បត្តិនឹងម្ដងពីរដង3ដងគេអត់ទទួលស្គាល់ទេក៏មកឡើង4ដងអត់ទទួលស្គាល់ពី power of attorney ទេស្រាប់តែថ្ងៃមួយគាត់ថាពូសរុននឹងបានសុំលាលែងហើយដោយសំអាងលើហេតុអីសំអាងលើស្អីគឺសំអាងលើសម្បត្តិ power of attorney នឹងឯងព្រោះសម្បត្តិ of power attorney នឹងវាបញ្ជាក់ថាគាត់នឹងមិនអសមត្ថភាពគាត់មិនអាចធ្វើឲ្យកើតអញ្ចឹងបើគាត់ជាអ្នកច្បាប់ដល់ម្លឹងមិនក៏គាត់អត់ស្គាល់ power of attorney អត់ទទួលស្គាល់ power of attorney ស្រាប់តែទទួលស្គាល់ថាសម្បត្តិនឹងជាសម្បត្តិលាលែងទៅវិញបាទសូមទូរស័ព្ទទទួលទូរស័ព្ទមួយទៀតបាទបាទសូមអញ្ជើញបាទ Hello បាទសូមអញ្ជើញបាទបាទសូមមានប្រសាសន៍បាទបាទអរគុណច្រើនបាទហើយក្នុងពេលនេះដែរខ្ញុំមិនបាទខ្ញុំក្នុងពេលនេះដែរខ្ញុំសូមឲ្យលោកសៃលវ័នហើយលោក Steven មានយោបល់បន្តិចចុះកុំឲ្យខ្ញុំនិយាយតែម្នាក់ឯងពេកបាទហើយជម្រាបលាអរគុណច្រើនបាទអរគុណខ្ញុំសូមឆ្លើយតបទៅបាទសំណួររបស់គាត់និយាយមិញហ្នឹងគាត់ថា
អ្នកដែលដើរផ្សព្វផ្សាយហ្នឹងតើគាត់ដាក់ទៅផងចុះណែតែយើងមិនស្គាល់អតសជារបស់គាត់ប៉ុន្តែហ្នឹងជាបាបកម្មរបស់គាត់ទេដែលប្រមាថមើលងាយដល់ព្រះសង្ឃម្ល៉េះគឺជាបាបកម្មរបស់គាត់ហើយកន្លងមករឿងដែលនិយាយអាក្រក់ពីលោកតាហ្នឹងគឺមានជាច្រើនលើកច្រើនសារមកហើយគឺជាពាក្យចាមរាមរបស់ជនខិលខូចមួយចំនួនបាទដូច្នេះសូមបងប្អូនកុំយកចិត្តទុកដាក់បាទសុំរងចាំមួយផ្លែនបាទបាទបាទហើយសុំលោកស៊ីវិនមានយោបល់យ៉ាងណាដែរសុំចាំមួយផ្លែនបាទសុំឲ្យបញ្ចប់នៅចម្លើយនេះសិនបាទសុំជឿនឹងឲ្យជឿនឹងហ្នឹងហើយបាទនឹងមានជឿចាស់ទីនឹងឆ្លើយមិញណាបាទអូខេសុំជឿនបដោយទៅអញ្ចឹងហើយចាំខ្ញុំឲ្យលោកស៊ីវិនបាទបាទសុំជឿញ៉ាំវិញបាទសុំមេក៏ចាំដែរថាសុំអភ័យទោសសុំមកអើមកពុទ្ធសាសនាយើងសុំដើរឲ្យឆ្ងាយពីទូទួបន្តិចបាទសុំខ្ទាស់ខ្លាំងណាស់បាទបាត់ចលែងទីវិនៅផ្ទះបានយ៉ាងស្អាតពីស្រួលបាត់ចលែងទីវិនៅផ្ទះមានអាយនិយាយបានស្រួលទៀតវាក៏ឈប់ឆ្ងាយពីទីវិដែរបាទបាទបាទសុំនៅឲ្យឆ្ងាយពីទីវិបន្តិចទៅបាទបាទសូមអរគុណសូមអញ្ជើញមានសាស្ត្រាចារ្យបងថាយើងមានវិស្វកម្មនៅលើទឹកដីអាមេរិកនេះគឺស្ពោះណាហើយឡែកមានប៉ុស្តិ៍ខ្មែរប៉ុស្តិ៍ TV ប៉ុស្តិ៍អីហើយមានគាត់ចង់ដឹងថាពុទ្ធសាសនាយើងហ្នឹងណាមានឆ្លោះគ្នានៅលើនៅក្រមហ្នឹងវាអត់ល្អសោះបានដឹងខាងណាល្អខាងណាអាក្រក់អីមីងគាត់ចង់ដឹងថាសុំឲ្យក្មួយនឹងវខ្មែរយើងទូទៅនឹងឲ្យចាប់ដៃគ្នាឲ្យកសាងខ្មែរតទៅមុខទៀតកសាងសាសនាយើងព្រោះខ្ញុំស្គាល់លោកតាអើតើខាន់ហ្នឹងតាំងពីឆ្នាំ85មកត្រង់លោកធ្វើអាក្រក់យ៉ាងណាក៏មីងអត់ដឹងដែរប៉ុន្តែទោះបីយ៉ាងណាមីងនៅតែទ្រាំទ្រលោកអញ្ចឹងបាទសូមអរគុណច្រើនបាទហើយលោកស៊ីវិនឯក្មួយហ្នឹងជានៅ TV ហ្នឹងជួយនិយាយគេចោះបាទបាទសូមនិយាយខ្មែរយើងទូទៅណានៅឡូហ្នឹងបាទបាទមកទីត្រង់មួយចាប់ដៃគ្នាកសាងសាសនាយើងទៅមុខបាទសូមអរគុណច្រើនបាទហើយសូមស្ទីវិនសូមឆ្លើយបាទខ្ញុំសូមគាត់ថាចង់មានយោបល់ក្នុងនាមជាបុគ្គលិកធ្វើការនៅវូកានេះក៏ចង់បញ្ជាក់ថាបងប្អូនពុទ្ធបរិស័ទពុកម៉ែមីងពូទាំងអស់ដែលនៅទីក្រុងលូវែលសូមធ្វើការពិចារណាទៅមើលគឺថាយើងមានវត្តត្រៃរតនារាមដែលបង្កើតមុនគេបង្អស់មុនវត្តពលឺពុទ្ធចក្រទៅទៀតហើយលោកគ្រូសខនដែលលោកនៅក្នុងវត្តហ្នឹងមុនគេទៅហើយហើយកន្លងមកគណៈកម្មការនេះជាតែមានការកម្មរកុសរហូតមកហើយមកទល់ឥឡូវហ្នឹងគឺថាគណៈកម្មការថ្មីបង្កើតហ្នឹងมันបានត្រូវគ្នាទៅទៀតដូច្នេះបានគេដឹងថារឿងពុទ្ធសាសនាយើងនៅទីក្រុងលូវែននេះជាប្រភពមួយដែលយើងគួរតែសាមគ្គីគ្នាដើម្បីយើងមានតែវត្តអារាមដើម្បីយើងទៅធ្វើពិធីបុណ្យហើយមានការកក់ក្ដៅមានការសប្បាយរីករាយជាមួយគ្នាទៅវិញទៅមកហើយនៅក្នុងច្បាប់លោកវឌ្ឍនារាលោកវឌ្ឍនាបានអធិប្បាយកន្លងមកខ្ញុំយល់ឃើញថាគណៈកម្មការ6រូបដែលបានបន្លំឈ្មោះដាក់មនុស្សថ្មីដោយគ្មានការក៏បោះគ្មានការបោះឆ្នោតជាប្រជាធិបតេយ្យពោះសមាជិកនៃគណៈកម្មការថ្មីនេះមានដល់ទៅ14នាក់ឯណោះហើយយើងមានតែ6នាក់យើងដាក់ឈ្មោះ3នាក់ទៅរដ្ឋវិបាលរបស់គេយើងបោះអស់លោកស្រីលោកពីរពិចារណាមើលថាតើការទង្វើនឹងត្រូវឬអត់បាទដូចគេបាទខ្ញុំសូមគាត់បញ្ជាក់ប៉ុណ្ណឹងថាបងប្អូនពុកម៉ែគួរតែដឹងហើយថាអ្នកណាអ្នកប្រព្រឹត្តខុសនៅក្នុងគណៈកម្មការនេះបាទបាទសូមទទួលទូរស័ព្ទតែមួយទៀតទេអស់ពេលហើយបាទសូមអញ្ជើញសូមអញ្ជើញតែម្ដងបាទមានប្រសាសន៍ហើយខ្លីបន្តិចបាទព្រោះអស់ពេលហើយអត់ដាច់បាត់ហើយអញ្ចឹងហើយបាទបាទសូមឲ្យ call សាថ្មីមែនណាអញ្ចឹងមុនគេ call មកខ្ញុំសូមបញ្ជាក់យោបល់ខ្លះដែរបាទខ្ញុំថាបញ្ហាវត្តនេះគឺមិនងាយដោះស្រាយទេយើងដោះស្រាយជាង10ឆ្នាំមកហើយគឺអត់មានទៅណាទេយើងចប់រឿងក្តីតឡាការប្រមាណខែមុននោះយើងសង្ឃឹមថានឹងបានរួមគ្នាដើម្បីដោះស្រាយបញ្ហាវត្តបង្រួមវត្តលើងវត្តក្រោមជាមួយគ្នាប៉ុន្តែ
កន្លងមកខ្ញុំជឿថាអ្នកដែលនៅខាងក្រោមនឹងគាត់មិនអាចឡើងមកលើថ្វាយបង្គំលោកទេម្ល៉េះហើយបាទសុំទូសុំទទួលទូសាមមួយទៀតមកបាទចុងក្រោយបាទសុំអញ្ជើញមានប្រសាសន៍បាទចាជម្រាបសួរបាទជម្រាបសួរបាទសុំបងប្អូនទាំងបីបាទបាទខ្ញុំចង់ដឹងថាខាងក្រោមហើយនៅខាងលើហើយយាយយាយចាស់ចាស់អស់នឹងទាំងអស់គ្នានឹងឲ្យបំផ្លាញវត្តវានឹងទៅបានផលប្រយោជន៍អីហើយកាន់ពុទ្ធសាសនាដូចគ្នាបើយាយយាយចាស់តាតាប្រកាយខ្លះណាស់មិនទៅវាយយួនវាយថៃឲ្យចេញពីសក់ខ្មែរបាទហើយកាន់ពុទ្ធសាសនាដូចគ្នាហើយបានធ្វើអញ្ចឹងហើយមើលងាយលោកអើនឹងបានបិញផលអីអត់ចង់អត់ដឹងថាកម្មពីជាតិមុខនឹងជាតិក្រោយយ៉ាងម៉េចទេទៅបំបែកសងនឹងអត់ដឹងថាកម្មពីកើតទៅជាយ៉ាងម៉េចយ៉ាងម៉េចបាទសូមអរគុណច្រើនបាទបាទបាទសូមអរគុណហើយតែខ្ញុំសូមឆ្លើយថាអ្នកដែលធ្វើហ្នឹងគាត់អាចដឹងទេគាត់ដឹងខ្លួនទេគាត់ថាជាចំនួនរបស់បុគ្គលហ្នឹងចេះតែធ្វើហើយធ្វើទៀតនោះដោយមិនបានគិតដល់បនបាបម្ល៉េះហើយនេះគឺជាចំនួនរបស់បុគ្គលប្រមាណអ្នកប៉ុណ្ណឹងទេមិនមែនអ្នកទាំងអស់ដែលកាន់ជើងខាងក្រោមហ្នឹងគាត់រួមឆ្លោះទេគាត់គាត់ថាទៅគោរពព្រះពុទ្ធសាសនាដូចគ្នានៅវត្តខាងក្រោមហ្នឹងបាទឥឡូវមួយចុងក្រោយទៀតបានមានពេលសម្រាប់ទូលសាមួយទៀតណាបាទសូមអញ្ជើញបាទសូមអញ្ជើញចុងក្រោយបាទសូមអញ្ជើញបាទបាទលឺសូមអញ្ជើញសូមបិទបាទជំរាបសួរហើយសូមបិទទូរទស្សន៍ផងបាទបាទសំឡេងអខ្ញុំលឺដំណឹងមិនថាដូចជាមិនសบายចិត្តដែរពួកបើខ្ញុំបានចាំនិយាយថាវត្តនឹងចោះនៅយូរទៅហើយហើយបើដូចជាគុណសាស្ត្រផងពួកខ្ញុំមិនក្លាប់លឺតែជំនាញលោកមិនដែរបានស្គាល់គាត់ឯលោកដែរប៉ុន្តែគាត់ដឹងថាលោកនឹងជាប្រចាំអតិកាយូរវាណាស់មកហើយចាប់ហេតុអីបានជាបង្កើតរកជាប្រចាំអតិកាថ្មីទៀតបាទគឺវត្តនេះកំពុងមានរឿងរ៉ាវអញ្ចឹងហេតុអីបានជាបាទអាចខ្លាចបានជាអ្នកនាំជ្រើសរើសប្រចាំអតិកាថ្មីបាទសូមអរគុណបាទយើងអស់ពេលហើយបងសូមអរគុណច្រើនណាហើយយើងនឹងបន្តទៅនៅសប្តាហ៍ក្រោយទៀតហើយនៅក្នុងពេលនេះយើងអស់ពេលហើយណាវ៉ាន់ណៃស្ទីវហើយខ្ញុំឆ្លៀតឱកាសនេះសូមជម្រាបលាអស់លោកស្រីប្រិមិតតែត្រឹមនេះសិនហើយយើងនឹងវិលត្រឡប់មកជួបអស់លោកលោកស្រីប្រិមិតសាជាថ្មីម្ដងទៀតនៅសប្តាហ៍ក្រោយម៉ោងដដែលបាទសូមអរគុណរីត្រីសុស្ដីរំកំសាន្តធំយង